ឲ្យប្រជាកពុនលោកបានទៅបួសអូហើយដល់បកលម្នាក់ទៀតបរិះហ្នឹងក៏បានតែកើតក្នុងតកូលព្រៀនហើយធ្វើប្រកបមុខរបរចិញ្ចឹមជីវិតហ្នឹងគឺថាបោកបាញ់សัตว์ពោអបោកបាញ់សัตว์ចឹងបើថាថ្ងៃណាបាញ់សัตว์មិនបានទេគឺគ្មានបាយទឹកនំចំណីត្រីហូបទេចឹងបានសัตว์ហ្នឹងយើងមកយកទៅលក់ទៅដូរយើងទៅបានលុយកាក់ពោដូច្នេះបច្ចេកពុននឹងលោកប្រមាលមើលថាអ្នកនឹងមាននិស័យណានិស័យនឹងគ្នាអញ្ចឹងទៅដូច្នេះធ្វើម៉េចដើម្បីសង្គ្រោះទៅដល់ព្រៀងហ្នឹងដូច្នេះគឺថាត្រូវទៅសង្គ្រោះហ្នឹងគឺថាលោកនិមន្តទៅបិណ្ឌបាតតាមកពុទ្ធព្រៀងនឹងទៀតសោតគឺអត់ស្គាល់ទេអត់ស្គាល់ប្រសងទេបងណាដូចជាស្លៀកពាក្យក្ហមស្លៀកពាក្យរាជមាអញ្ចឹងគាត់ទៅស្គាល់តែអ្នកក្ហមអ្នកកោសក់ប៉ុណ្ណឹងឯងប៉ុណ្ណឹងតែជាប្រសងជាសាវករបស់ព្រះបរមគ្រូជាម្ចាស់នៃយើងទេអូឥឡូវនេះគឺទៀតអាត្មានឹងសូមបញ្ចប់ប៉ុន្តែសូមបញ្ជាក់អំពីរឿងក្នុងសាច់ហ្នឹងថាដូច្នេះលោកបាននិមន្តទៅបណ្ឌបាទហ្នឹងគឺថាមានុបហ្នឹងគឺជាសោតមិនបាននឹងដាក់បាទត្រឹមត្រូវដូចជាលោកយាយលោកតាមកគ្នាមកដោយមានសេចក្តីជ្រះថ្លាការគោរពនឹងទេដូច្នេះមានុបហ្នឹងគាត់តែពេលដល់ហើយមកពេលថ្ងៃត្រង់ព្រលឹមឡើងបានជួបប្រសងហ្នឹងទៅជុំក្នុងព្រៃហ្នឹងទៅរហូតដល់ថ្ងៃត្រង់ពេលដែលចាប់ដើមបរិភពបាយហ្នឹងប្រសងវិជ័យកពុនលោកក៏បាននិមន្តទៅដល់ទៀតដល់លោកនិមន្តទៅដល់ទៀតហ្នឹងក៏ដោយសេចក្តីនឹងគេថាបាយជាអ្នកក្ហមនេះអ្នកកោសក់នេះអត់មានអីហូបហើយបើទៅនោះដូច្នេះក៏បានបោះបាយមនុស្សចូលក្នុងបាររបស់លោកដូច្នេះដល់អានិសង្ឃដល់ពេលដែលខ្លួននោះពេលស្លាប់បាត់បង់ជីវិតទៅអញ្ចឹងទៅក៏បានទៅជួបពួកយមមាពួកយមរាជគេបានសួរតែនឹងថាណែឯងកាន់នៅរស់ហ្នឹងបានធ្វើបុណ្យទេកុសលឲ្យខ្លះដែរឬទេដូច្នេះហើយដោយសាររឿងហ្នឹងដោយនឹកលឹកឃើញដល់ខ្លួនឯងបានបោះបាយមនុស្សចូលក្នុងបាទរបស់ប្រសងក៏បានអពុយមបាលអនុញ្ញាតឲ្យទៅកើតក្នុងឋានទេវតាឋានតាវតឹងជំនុំ7ថ្ងៃអញ្ចឹងតាំងពីថ្ងៃទី1ថ្ងៃទី2រហូតដល់ថ្ងៃទី5គឺថាមានសេចក្តីសប្បាយរីករាយជាមួយក្រុមគ្រួសារណាដល់តែថ្ងៃទី6ព្រោះទេវតាហ្នឹងពេលតែកើតទៅគឺថាកើតពីក្រុមមុខកន្លោះតែម្ដងក៏មានក្រុមគ្រួសារមានប្រពន្ធមួយឈ្មោះថានាងសវណ្ណរាយហើយទេវតាហ្នឹងគឺឈ្មោះថាអណ្ណាំងលោកកាំងទេវបុត្រអណ្ណាំងប្រហែលទៅដុំបាយព្រោះលោកកាំងលោកកទេវៈអ្នកលេងព្រោះដោយឆែបានកើតក្នុងឋានតាវតឹងជំនូន7ថ្ងៃដល់តែថ្ងៃទី6មានបញ្ហាមានសេចក្តីកក់ស្រុតថាស្អែកនេះគឺជាថ្ងៃដែលដល់សេចក្តីស្លាប់ក្នុងការមានខ្លួននោះហើយដូច្នេះក៏មិនសប្បាយរីករាយទេពធីតាដែលជាម្ចាស់ស្ត្រីរបស់អាណាលោកកាំងទេវបុត្រក៏បានសួរដំណឹងថាហេតុអីបានជាអ្នកមានទឹកមុខមិនស្រស់ស្រាយមិនសប្បាយរីករាយហ្នឹងបាយក្រោយពួកយើងនិយាយជាមួយគាត់នេះក្នុងបច្ចុប្បន្ននេះសូមបានសុខបានសុបាយមានសេចក្តីរីករាយប៉ុន្តែសុខទាំងពីដែរសុខតាមពីដែរសុខធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺប្រទេសប៉ាតិកិញកំពុងទាំងឡាយទួតគឺយុវណៈសុខៈផ្លាក់សម្បត្តិ3ទូនេតាមទៀតយើងទាំងអស់គ្នាលើកដៃបងសួរសម្បត្តិដល់ពួកអ្នកសម្បត្តិស្បែកដូចសេចក្តីប្រាថ្នាទាំងអស់គ្នាក៏បីអខានឡើយសូមអនុមោទនាអភិជាវរសង្ខារាបទវយៈធម្មនោបច្ចិតបណ្ឌរិឆន្ទេសំវុសមសការិយវរសង្ខារាឧបទវយៈធម្មនោបច្ចិតបណ្ឌរិឆន្ទេសំវុសមសការិយវរសង្ខារាបទវយៈធម្មនោបច្ចិតបណ្ឌរិឆន្ទេសំវុសមសការិយវរសង្ខារាទុតិយអាកប្បតមន្តិនឹងបានទៅហើយជាទេវតារំនៅក្រមៃបានដល់នៅអរគុណ
ងថាកាយាថារដ្ឋធម្មនុញ្ញសរុបមួយសរុបមួយគឺថាដោយថាតេញាថាបញ្ញាសិលាជាកាយាអនុកោហំតាថាសិលាទីរបស់ពូកំទេសរណានាងសរណានិញ្ញាណានីសរណានាងសរណានិញ្ញាណានីទុតិយំពុទ្ធេនាងសរណានិញ្ញាណានីទុតិយំបេពុទ្ធេនសរណានិញ្ញាណានីទុតិយំពុទ្ធេហំនាងសរណានិញ្ញាណានីនៅទាំងកាន់ទីតាសមាសិលាវិសាទអីមកគេសោះបាទញាតិញោមប្រងព្រាបាទរាប់ហើយចាំញាតិញោមមកបលែងអស់នេះហ1 2 3សូមអនុមោទនាសនៈមោតសាភេកវៈតោអរហតោសម្មាសម្ពុទ្ធសនៈមោតសាភេកវៈតោអរហតោសម្មាសម្ពុទ្ធសនិច្ចាវត្តសង្ឃារោឧបតវយធម្មិណោឧបច្ឆេទវានិរយចន្ទុទេសំភោបស្សមោសុខោI'm not afraid of the dark.